ជម្រាបសួរបងប្អូនទាំងគ្នាថ្ងៃនេះមកធ្វើការរឹសអូបលឺបន្តិចណាបងប្អូនខ្លះក៏មិនទាន់ចេះរឹសអូបលឺថាតើអូបលឺយើងត្រូវរឹសអូបលឺបែបយ៉ាងម៉េចយ៉ាងម៉េចណាឥឡូវខ្ញុំរឹសយកតាស៊េរីណាគេហៅយីហោChallenger series បងប្អូនក៏បានជ្រាបថា Challenger នេះណាក្នុង Challenger មួយមាន Challenger ច្រើន model អានេះ model 560 គាត់ EL តែ version នេះ version ខុសគ្នាអានេះ version 4មិញ version 3អានេះ Challenger ដូចគ្នាតែបងប្អូនឃើញលេខខុសគ្នាអាមួយ560គាត់ EL អានេះ1000តាទីណា1000អត់មានអីទេ version នេះខុសគ្នាណា version 4ឥឡូវយើងមកប្រៀបធៀបឲ្យបងប្អូនណាខ្ញុំមកប្រៀបធៀបណាគឺមកប្រៀបធៀបបងប្អូនបានយល់ទាំងអស់គ្នាតើមួយណាយើងគួរជ្រើសរើសយកមួយណាអីមួយណាណានេះគឺជា Challenger C10 650គាត់ EL version 3ដាក់អេកូនđâyឥឡូវចូលមើលសាច់រឿងកុំតប៉ែយទេបងប្អូនមើលអានេះបន្លាយម៉ូទ័ររបស់វាដែលខ្ញុំបាននិយាយណាអានេះ version 3ណា Challenger ដូចគ្នាតែអានេះ version 3អានេះ650គាត់យើងនិយាយតែ650គាត់ version 3ឡូវយើងមកមើលទាំងអស់គ្នាបងប្អូនមើលអានេះរីស្តង់របស់វា6ចុចយើងមើលលក្ខណៈទ្រុសសិនឬនេះ96 dB តែវ៉ាត់វាអានេះ2000វ៉ាត់វ៉ាត់គេCC 2000វ៉ាត់នេះវ៉ាត់ដែលយើងត្រូវយកតម្រូវនៅអាំភ្លីអា1000នេះមិនទេណា1000នេះយើងយកតម្រូវអាំភ្លីណាគឺវ៉ាត់ពិតប្រកបគេហៅវ៉ាត់ AS របស់វាវ៉ាត់រិចកំងរបស់គេម្ល៉េះគេមិនសូវសរសេរទេគេសរសេរពីច្រើននេះគេយកនេះឲ្យចាប់តម្រូវនៅអាំភ្លីគឺយកត្រូវយកអាំភ្លី2000វ៉ាត់មកបើវាម្ល៉េះអានេះខ្ញុំបាននិយាយពីមុនស្រាច់មកហើយឥឡូវខ្ញុំមករើសអានេះគឺ sensitivity របស់វាណាសំឡេងដែលឮហៅ decibel របស់វារួចអានេះដូចគ្នាយើងមិននិយាយ35 Hz នេះដូចគ្នាតែយើងមកនិយាយហ្នឹងនិយាយរឿងយើងត្រូវការវាឮយ៉ាងម៉េចយើងត្រូវការសំឡេងឮបែបយ៉ាងម៉េចយើងយកមករើសគេហៅ tone សំឡេងរបស់បងប្អូនបានយល់91 dB អានេះ 5.6 ណាបងប្អូន 5.1 អូមដល់បងប្អូនមើលទៅនេះណា V4 version 4បងប្អូនមើលទាំងអស់គ្នាវ៉ាត់មិញវ៉ាត់ម៉ានបងប្អូនទៅណា2000ឥឡូវឡើង2400អានេះដូចគ្នា96ដូចគ្នាអានេះដូចគ្នាទាំងអស់ដល់96ដូចគ្នា dB ដូចគ្នាចេះសួរថាមួយណាលឺជាងណាអា version 3និងអា version 4នេះមួយណាលឺជាងណាចង់ជ្រាបច្បាស់មកមើលអាកន្លែងនេះអានេះ 6.1 អូមអាមុន 5.6 អូមបងប្អូនឃើញណាបងប្អូនត្រូវមើលកន្លែងនេះណាបងប្អូនត្រូវមើលនេះអានេះព្រីកង់វា41បងប្អូនមើលអាព្រីកង់នេះ35បងប្អូនមើលឃើញណាបងប្អូនមើលច្បាស់ណាប្រៀបធៀបច្បាស់ version ខុសគ្នាទេ Hz នេះខុសគ្នាតែអា decibel នេះដូចគ្នា96ដូចគ្នាណាបងប្អូនខ្លះថា96ដូចគ្នាវាឮស្មើគ្នាឮដូចគ្នាថាម៉េចក៏ឮដូចគ្នាដែរតែដល់យើងមកចូលមួយក្នុងបាឡាមេតេអូនគឺបងឃើញទេណាអានេះ version 3 41 version 2 35គិតដល់មើលអូមនេះដឹងថាអានេះឮតិចជាងអា version នេះ version 4នេះឮខ្សោយជាងតិចខ្សោយជាងវិញឮខ្សោយជាងតិចតែបាសធ្ងន់ជាងបងប្អូនត្រូវយល់ណាបាសធ្ងន់ជាងគឺវាចុះដល់35 Hz តែអានេះចាប់ពី41 Hz ឡើងទៅបានន័យថា
អូបលឺពីនេះអាមួយលឺខ្លាំង96 dB ដូចគ្នាអាមួយលឺខ្លាំងអាមួយលឺតិចតែអាលឺតិចវាលឺបាសធ្ងន់ជាងវាអាចចុះបាសដល់35បងប្អូនត្រូវមើលណាហើយបងប្អូនមើលអូមវាធំជាងហើយបងប្អូនមើលអា EL របស់វានេះក៏ខុសគ្នាទៀតបងប្អូនមើលប្រៀបធៀបឲ្យបងប្អូនមើលតិច EL អានេះ83ងួនគេ41បងប្អូនឃើញអានេះ96 0.91 មីលីហេនរីតែ35ណាលេខលូវាធំជាងគេបងប្អូនលេខលូវាធំជាងកាលណាតែលេខលូធំជាងវាលឺកាន់តែតិចតែវ៉ាត់វាបានខ្ពស់ជាងគេបងប្អូនវ៉ាត់ខ្ពស់ជាងតែនិយាយរឿងលឺគេសរសេរ96ដូចគ្នាបងប្អូនត្រូវពិនិត្យមើលណាដូចគ្នាតែដល់យើងមកមើលនៅប៉ារ៉ាមីទ័របានដឹងថាខុសគ្នាមួយលឺខ្លាំងជាងតែបាសស្រាលជាងអាមួយលឺតិចជាងតែបាសធ្ងន់ជាងបងប្អូនរើសយកមួយណាម្ល៉េះហើយការរើសអូបលឺនេះបងប្អូនខ្លះណាបងប្អូនខ្លះបងប្អូនភាគច្រើនមើលតែវ៉ាត់ទេឲ្យតែវ៉ាត់ធំដឹងតែលឺហើយតែអានេះវ៉ាត់ធំលឺតិចជាងអាវ៉ាត់ទូចណាវ៉ាត់ធំលឺតិចជាងទូចតែកលែងចំណុចល្អរបស់វាគឺវាចុះសំឡេងធ្ងន់បានធ្ងន់ជាងណាបងប្អូនត្រូវចាំឲ្យច្បាស់ណាកាលណាតែលឺជាងចេះហើយឲ្យបាសធ្ងន់ផងលឺខ្លាំងផងទៅអត់រួចគ្មានអ្នកណាផលិតឧបលឺបានទេម្ល៉េះឲ្យគេផលិតបានតែមកច្រកវាឧបលឺណាចង់ឲ្យឧបលឺលឺធ្ងន់គឺគេធ្វើបានតែធ្ងន់មកមុខគាត់គេមិនចង់ឲ្យលឺធ្ងន់ហើយលឺបានឆ្ងាយទៀតមានបងប្អូនសួរខ្ញុំថាចង់ឲ្យលឺបាសធ្ងន់ហើយលឺឆ្ងាយទៀតគឺគេមិនអាចធ្វើកើតទេក្នុងឧបលឺមកឧបលឺមួយគេមិនអាចធ្វើបានទេម្ល៉េះហើយគេបងប្អូនគេចង់បានលឺឆ្ងាយផងលឺនេះផងគេត្រូវបរួមឧបលឺច្រើនធុងណាមកខាង10គ្រាប់20គ្រាប់ហើយដើម្បីវាលឺឆ្ងាយតែបើមកគ្រាប់2គ្រាប់បងប្អូនឲ្យចង់លឺធ្ងន់ហើយលឺឆ្ងាយទៀតបិលវិស្វករជំនាញបែបនេះក៏ធ្វើអត់បានទេគឺធ្វើអត់បានទេក្នុងធុងមួយឧបលឺមួយចង់ឲ្យលឺធ្ងន់ហើយលឺឆ្ងាយបានឆ្ងាយទៀតបិលហើយបងប្អូនឥឡូវថ្ងៃនេះមួយនិយាយឲ្យបងប្អូនមកជ្រាបថាឧបលឺដូចគ្នាអីដូចគ្នាទាំងអស់ខុសតាអូមបន្តិចខុសតាស្អីតិចហឺបន្តិចគឺប្រែប្រួលឥឡូវខ្ញុំចង់ដឹងខ្ញុំយកអាវើ3នេះអាវើសេន3នេះបងប្អូនឥឡូវខ្ញុំយកមកចែកឲ្យបងប្អូនចង់ដឹងអាលេខ EBP របស់វាណាខ្ញុំមកចែកបញ្ជាក់ឲ្យបងប្អូនមើលចុងក្រោយឲ្យបងប្អូនបានជ្រាបថារើសឧបលឺគេរើសមិនណាខ្ញុំនេះអង្គុយរើសរឹបឆ្នាំហ្នឹងមិនរឹបខែទេខ្ញុំរើសអត់ត្រូវចិត្តខ្ញុំផងណាមានបងប្អូនខ្លះ comment សួរថារើសឧបលឺពិបាកអីរើសតែមួយ plate ក៏បានដែរអូបងប្អូនគិតអញ្ចឹងវាស្រួលបានទេតែបានមិនដូចបំណងដូចចិត្តរបស់យើងណាម្ល៉េះហើយខ្ញុំមកនិយាយពីវិធីរើសឧបលឺបងប្អូនឥឡូវមកចែក EBP អាវើ3នេះម្ដងនេះអាវើសិន3នេះបងប្អូនមើលវិធីចែករកអា EBP របស់វាយកប្រហែល41នេះបងនេះ41ណាយក41នេះចែក41ចែកនឹង QES 055ចែកដាក់លេខចែកនេះ055ស្មើ 74.5 បងប្អូនឃើញទេ74នេះ74នេះបងយើងថា74កន្លះកាលណាតាលេខ EBP នេះខ្ពស់ចេះហើយគឺវាលឺខ្លាំងតែបាសអត់សូវមានទេយើងចង់បានបាសធ្ងន់អត់សូវបានអត់សូវបានទេបាសធ្ងន់ណាបងប្អូនត្រូវចាំកន្លែងនេះតាលេខនេះខ្ពស់ហើយសំឡេងវាលឺបានខ្លាំងណានិយាយលឺខ្លាំងកាលណាតាលឺខ្លាំងឲ្យបាសធ្ងន់គឺអត់ធ្ងន់ទេឥឡូវមកមួយទៀតបងប្អូនមកមួយទៀតណាឲ្យបងប្អូនមកធ្វើលួចឲ្យបងប្អូនមើលមួយទៀតណាឥឡូវទាញបន្តិចមួយទៀត version V4 យើងថា V4 ទៅដល់ V4 ខ្ញុំមកចែកបងប្អូន35នេះណាបងប្អូនយកអា FS ណា55 Hz ចែកនឹង 0.706 ឥឡូវមកចែកឲ្យបងប្អូនមើលតើអាពីរនេះមួយណាលឺជាងមួយណា
35ខ្ញុំដាក់លេខ35បងប្អូននេះលេខ EBP របស់វាលេខដែលយើងត្រូវមួយ check ចុងក្រោយចង់ដឹងថាចង់បានបាសធ្ងន់ឬក៏បាសស្រាលគឺយើងយកមកចែកហើយរួច35ចែកនឹង0.706 ស្មើពឹងបងប្អូនឃើញទេ49.5បាសខ្ពស់មែនទេបាសខ្លាំងបងប្អូនឃើញV4 នេះ V4 នេះយើងអាចយកធ្វើធុងបាត់បានទៀតយកធ្វើធុងបាត់បរយគឺវាប្រូក្រាមវាប្រាប់កម្មវិធីវាប្រាប់ឲ្យយើងធ្វើធុងបាត់បរយអត់តែយើងចែកលេខបានក្រម50ចឹងបងនេះក្រម50ទេណា49ចឹងណាចូលទៅគៀកនេះពុបវាប្រាប់ឲ្យយើងធ្វើធុងបាត់បរយតែក្រម50ពុបដឹងអូប្លើនេះគេឲ្យធ្វើធុងបាត់កាលណាធ្វើធុងបាត់គឺបាសបងប្អូនដូចឃើញជ្រាបស្រាប់បាសធ្ងន់បាសតែវាធ្ងន់តែរៀងធូរបាសដូចJBL ដូចប្រទេសក្រៅដូចពួកបច្ចិមប្រទេសបាសយាយបាសពួកអាសេរីធុងបាត់បងប្អូនได้ឃើញធុងបាត់ណាធុងបាត់បងប្អូនយកទៅប្រើទៅបងប្អូនមិនដឹងតែធុងបាត់នេះបើបងប្អូនប្រើមកគ្រាប់ពីរគ្រាប់ក៏អត់សូវលឺដែរម្ល៉េះគេត្រូវការប្រើធុងច្រើនហើយយកទៅបើកវាលក៏អត់សូវមានប្រសិទ្ធភាពដែរបានតែក្នុងបន្ទប់ដូចក្នុងបារក្នុងការ៉ាអូខេក្នុងនិយាយទៅក្នុងបន្ទប់ដែលមានបន្ទប់មានរោងមានអីយកទៅបើកត្រូវបើកកន្លែងដែលចង្អៀតកន្លែងសូវវាលនិយាយយើងមិនសូវមានវាលបើយើងយកទៅបើកកន្លែងវាលដូចពលានជន់ហោះដូចពលានបាល់ទិតអីកន្លែងបាល់ទិតបាល់អីវាលអញ្ចឹងវាអត់សូវទេតែបើមានរោងមានអីផងក៏អាចលឺដែរម្ល៉េះហើយតាមតម្រូវបងប្អូនត្រូវការបាសធ្ងន់ឬក៏បងប្អូនត្រូវការលឺខ្លាំងនឹងលឺអាមួយខ្លាំងតែអត់សូវមានបាសអាមួយខ្លាំងអាមួយលឺអត់សូវខ្លាំងតែបាសវាធ្ងន់គឺអូប្លើពីរនេះគឺគេធ្វើឲ្យលឺទាំងឆ្ងាយផងលឺទាំងខ្លាំងផងលឺទាំងធ្ងន់ផងគេធ្វើអត់បានទេម្ល៉េះហើយគេឲ្យយើងរើសគេឲ្យយើងមានជំរើសពីរយ៉ាងតើយើងចង់បានអូប្លើបាសធ្ងន់ឬក៏ចង់បានអូប្លើលឺខ្លាំងណាលឺខ្លាំងតែវាមានបាសទេបាសវាមិនអាចដល់អាបាសធ្ងន់នេះអាបាសធ្ងន់យើងយកទៅដាក់រូបមន្តពួកធុងលាតធុងអីនេះគឺវាត្រូវលឺធូរនិយាយគឺត្រូវតែអាបាសធ្ងន់នេះបើយើងយកទៅដាក់ពួកធុងបែនផាសនេះក៏ត្រូវដែរតែវាត្រូវការអូប្លើវ៉ាត់ខ្ពស់ណាវាស៊ីវ៉ាត់អាំភ្លីមានវ៉ាត់អូប្លើវាស៊ីវ៉ាត់អាំភ្លីខ្ពស់ដូចគ្នាម្ល៉េះហើយអាធ្ងន់នឹងស្រាលនេះគឺវិធីគេរើសយ៉ាងណាខ្ញុំប្រៀបធៀបតែពីរតែមួយទៀតច្រើនជឿដែរមកពឿនវើ3នេះមិនបានប្រៀបធៀបបងប្អូនមើលទេណាបានប្រៀបធៀបបងប្អូនមើលទេណាបងប្អូនចូលទៅមើលខ្លួនឯងទ្រុសបងប្អូនមកចូលទៅទ្រុសអានេះបានដល់9ទេបងប្អូនណាអានេះវាខុសគ្នាអានេះវើ4នេះបាន97ហើយខ្ពស់ជាងអានេះខ្ពស់ជាងគ្នាឃើញបងប្អូនខ្ពស់ជាងគ្នាតែខ្ញុំនិយាយពីប្រៀបធៀបថាអា5 6ហាគាត់ EL ឲ្យបងប្អូនបានជ្រាបណាវិធីរើសអូប្លើគឺចែកគេរើសហើយមាន2 3កន្លែងដែលយើងត្រូវមកសង្កេតមិនមែនយើងមើលតែវ៉ាត់នេះណាបងភាគច្រើនខ្មែរយើងមើលតែវ៉ាត់ឲ្យតែគេថាវ៉ាត់ហើយតែមីដែក2ជាន់3ជាន់នេះអេមកធ្ងន់ហើយអេមកអត់មានទេណាគឺអត់មានអញ្ចឹងទេណាគឺត្រូវមករើសដូចខ្ញុំនិយាយបើរើសមើល3 4កន្លែងណាអាកន្លែងទៅត្រូវរើសគឺមកកន្លែងparameter របស់វានេះដែលខ្ញុំបាននិយាយដែលបងប្អូនខ្លះសួរខ្ញុំថាparameter នេះស្អីគេនេះគឺ parameter នេះលេខ parameter ទាំងអស់នេះបងប្អូនណាគឺអាលេខនេះដែលគេយកទៅដាក់ក្នុង program គេនេះមកកវិចនេះចាប់ពីនេះបងប្អូនចាប់ពីនេះមកនេះមកដល់នេះបងប្អូននេះក្រមនេះអត់មានទេម្ល៉េះហើយគឺខ្ញុំមុនណែនាំបងប្អូននេះក្លែកគេរើសមើលគេមើលអានេះមួយនេះអាអូនេះមួយយើងចង់បានបែបយ៉ាងម៉េចរួចមើលអាលេខលុះនេះគឺយើងគិតឃើញប៉ុណ្ណេះគិតតែឃើញអាលេខប៉ុណ្នេះអាខាងលើនេះយើងអាចដឹងអស់ហើយផ្លោះហើយសំខាន់គឺ1 2 3ហើយបំណងចំណងចំណូលចិត្តរបស់យើងត្រូវការសម្លេងបែបយ៉ាងម៉េចណាសម្លេងបែបយ៉ាងម៉េចហើយទឹកលុយរបស់យើងវាល្មមយើងទៅទិញបែបយ៉ាងម៉េចអានេះគឺយើងជ្រើសរើសអូប្លើមុនសិន
nhóm á chứ được rộp chức nằm mỏi ná bạp nhóm quy rửa ốp lừa nhóm đời check tam cục lên cho tam website tam cụm hun tam ơi nhóm đời check đời vô một che vô một cun vô một vô một đo mô mư priệp thiệp kia trong cục dạng đó hỏi lái ốp lừa để kỷ lục admin parameter ní admin parameter lên parameter ní bờ kinh doanh ta mất kỳ thà em lưu nhanh ruột chiết lòi bờ kinh doanh admin lên parameter ní thưa mày nhom chừa ní chứ pua nhom ăn chừa đi từ cái prap lên parameter ní mốt nè ní anh mình bên cùng hôn ấy cái đó thì ní anh mình là lên parameter ní oi nhóm cho một bộ cùng chết nhóm đừng phèm thà ốp lừa này nước miền cùn phiệp bẹp mạch lưอย่างmạchอย่างmạch nhóm ai đừng và nhóm cùn chạyปุ๊บnhóm ai đừng thà sầm lên ốp lừa này lư ngon lư xa lưประมาณ hơn nhóm ai đừng nhá nhóm ai đừng nói bên dây thằng mượt thàมีได้ปีจวนกอมาโรยพีพรำลือเอมลือโรเจียนอเอด้วยอันเมียนเขาพอต่างไอ้หมดเป็นเจี๊ยนะโดยกลุ่มคนตรงนี้กี่เป็นเจี๊ยปรับนะที่เป็นเจี๊ยปรับว่ายืงโยตุบุกดอกแจกยืงโยเปรียบเทียบยืงอัดดึงนะนี่คือวิธีหรืออบเลือให้บางคนเมียนจำงอนละเรื่องนี้คือบางคนมันติงอบเลือก็เฟื่อเราย้อมยักบานnhóm quy rư rập chna mà môn sầm lại chật, tại nhóm sầm lại chật bàn ốp lừa mùi na hay cứ nhóm pre ốp lừa nó rập tuần rập rồi rập nhóm vay thùng nhóm đôi ta rụp môn thùng té ốp lừa đè cứ sầm lên khâu khnia, nó hiện chẳng bàn thôn sầm lên bẹp máy ấy nhóm rư bộ ốp lừa bàn ấy, tại nhóm rư bàn ấy cứ nhóm pre ta ốp lừa mùi nó, seri nó cứ nhóm pre về ha pre trơn, nó cứ pre trơn pre rồi mình bên thà rư ốp lừa này tích thấy ấp sau lưới từ rư ốp lừa nó tích ấp sau lưới từ rư seri xây anh nói những bài này kiện này nè rụp môn thùng ấy bị chuyện mà xả tiền bao bồn đại sư rụp môn thùng nhom thả và đòi man từng man chịu man ăn mình còn nọt tiền rừng tiện tông nó bạc mạt rừng và đòi từ từng ở đi dương cho tôi còn nọt phương này sành dương tiền này đặc biệt ní bạc mạt nâng vùng tròn lấyคือสำคัญพอเราให้ยืมเรืออบเรือสักนี่คือยมมอนเรือแรงบางปนเรืออบเรือสักบางปนแจเรืออบเรือบันอให้บางปนก็แจฝืนต่อบันอในนี้นะให้คลิปต่อติดยมมันใหญ่อันนี้เรืออบเรือคลิปต่อติดยมมันใหญ่วิธีโยโตเกี่ยนนี่ถูกปริมาตรส่วนนี้ส่วนนู้นต่อติดไปบางปนบันยนให้คลิปนี้ก็ส่งไปจบตรงนี้ส่งจีรีเรียบางปนออกเนี่ยบ๊ายบาย